សូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានអំពីខ្ញុំបាទថ្ងៃនេះខ្ញុំយកមុខម្ហូបពងទាដាក់លាយជាមួយស្អំនេះបងប្អូនយើងដាក់ខ្លាញ់ហើយយើងចាក់ពងទាជាមួយស្អំចូលThank you.
អូស្អោស្អោThank you.